One of my favorite Cambodian proverb is this. To plant trees, take care of the root. To develop people, we have to nurture the characters. មានសុភាសិតខ្មែរមួយឃ្លាដែលខ្ញុំពេញចិត្តនោះគឺដាំដើមឈើឲ្យបំរុងឫសអភិវឌ្ឍមនុស្សត្រូវបណ្ដុះចរិតឃ្លាមួយនេះពិតជាត្រឹមត្រូវណាស់នាពេលដែលយើងនិយាយពីការចិញ្ចឹមកូនមិនថាតែនៅក្នុងសាលាឬនៅក្នុងគ្រួសារនោះទេគោលបំណងសំខាន់បំផុតគឺបណ្ដុះនៅចរិតរបស់ពួកគេហេតុអ្វីបានជាដូច្នេះនាពេលដែលកសិករដាំដើមឈើគេតែងតែចង់ឲ្យដើមឈើរបស់ពួកគេទទួលផ្លែផ្កាប៉ុន្តែផ្លែផ្កាអាចមិនទទួលផលល្អហើយមិនមាននិរន្តរភាពទេប្រសិនបើឫសរបស់វាខ្សោយដូច្នេះអ្វីដែលកសិករត្រូវធ្វើគឺគេត្រូវចំណាយពេលនិងជួនកាលប្រាក់កាសជាច្រើនដើម្បីរៀបចំដីមុនពេលគេដាក់គ្រាប់ពូជដាំហើយនេះគឺជាអ្វីដែលឪពុកម្ដាយត្រូវតែធ្វើផងដែរយើងចង់ឲ្យកូនរបស់យើងចម្រើនលូតលាស់ឡើងប្រកបដោយភាពរឹងមាំចង់ឲ្យពួកគេក្លាយទៅជាអ្នកដឹកនាំដ៏អស្ចារ្យនាពេលអនាគតអ្នកដឹកនាំនៅក្នុងជំនាញណាមួយអ្នកដឹកនាំផ្នែកវិទ្យាសាស្ត្រអ្នកដឹកនាំផ្នែកជំនាញសុខាភិបាលហើយយើងក៏ចង់ឲ្យពួកគេក្លាយទៅជាមាតាបិតាដ៏ឆ្នើមដែលជាអ្នកដឹកនាំនៅក្នុងគ្រួសាររបស់ពួកគេផងដែរយើងចង់ឲ្យពួកគេទទួលជោគជ័យហើយសំខាន់បំផុតនោះគឺចង់ឲ្យគេមានក្តីរីករាយនៅក្នុងជីវិតរបស់គេ So what is the soil? Yeah, the soil is where this young seed or the young mind grows. តើអ្វីទៅដែលជាដីនោះដីគឺជាទីកន្លែងដែលគ្រាប់ពូជថ្មីឬគំនិតថ្មីចាប់ផ្ដើមលូតលាស់នាពេលដែលកូនរបស់យើងចម្រើនវ័យឡើងពួកគេមិនត្រឹមតែទទួលរងឥទ្ធិពលពីយើងនៅក្នុងគ្រួសារនោះទេតែពួកគេក៏ទទួលរងឥទ្ធិពលពីសង្គមខាងក្រៅផងដែរអ្វីដែលគេឃើញនៅក្នុងសង្គមអ្វីដែលគេឃើញនៅក្នុងទូរទស្សន៍ហើយពួកគេក៏រងឥទ្ធិពលពីសាលាផងដែរក្នុងនាមជាឪពុកម្ដាយយើងមិនអាចគ្រប់គ្រងឥទ្ធិពលក្នុងសង្គមនិងឥទ្ធិពលក្នុងសាលាបានទេដោយសារថានេះគឺវាមិនស្ថិតនៅក្នុងការគ្រប់គ្រងរបស់យើងអាចជ្រើសរើសសាលាល្អៗសម្រាប់ពួកគេប៉ុន្តែនៅពេលដែលកុមារម្នាក់ចាប់ផ្ដើមចូលទៅក្នុងសាលាទៅក្នុងថ្នាក់រៀនទៅក្នុងទីធ្លាសាលាយើងបាត់បង់ការគ្រប់គ្រងរបស់យើងហើយមិនដឹងថាតើគេទទួលបានអ្វីខ្លះនៅក្នុងការអភិវឌ្ឍនៅចរិតលក្ខណៈរបស់ពួកគេកន្លែងតែមួយគត់ដែលយើងមានការងាយស្រួលក្នុងការគ្រប់គ្រងពេញលេញនោះគឺផ្ទះ The home, the family is the soil where a child can grow. But this is not so easy also because in the family not only have we have parents and father and mother but we have brother and sisters. នៅក្នុងផ្ទះក្រុមគ្រួសារប្រៀបដូចជាដីដែលកុមារអាចធំលូតលាស់បានប៉ុន្តែវាក៏មិនងាយស្រួលពេកដែរព្រោះនៅក្នុងគ្រួសារយើងមិនគ្រាន់តែមានម្ដាយនិងឪពុកនោះទេតែយើងមានបងប្អូនប្រុសស្រីទៀតដែរហើយបងប្អូនប្រុសស្រីក៏ជាអ្នកដែលផ្ដល់នូវជីជាតិទៅដល់ដីមួយចំណែកផងដែរនៅក្នុងគ្រួសារខ្លះទៀតបងប្អូនប្រុសស្រីខ្លះតែងរំខានឬសម្លុតប្អូនតូចៗរបស់គេគ្រួសារខ្លះទៀតមានឪពុកម្ដាយរបស់ឪពុកម្ដាយពួកគេគឺជាដូនជីតាហើយជាញឹកញាប់ឪពុកម្ដាយចេញទៅធ្វើការដោយទុកកូននៅជាមួយនឹងជីដូនជីតារបស់ពួកគេប្រសិនបើជាសំណាងពួកគេមានជីដូនជីតាដែលដឹងពីរបៀបមើលថែក្មេងនោះមិនអីទេប៉ុន្តែពេលខ្លះជីដូនជីតាទាំងនោះចាស់ពេកដែលជាហេតុនាំឲ្យគាត់អនុញ្ញាតឲ្យកុមារជាចៅធ្វើអ្វីតាមតែអំពើចិត្តពេលខ្លះទៀតពួកគាត់តឹងតែងពេកដោយព្រិនប្រដៅចៅតាមរបៀបចាស់គំរិលជួនកាលទៀតឈានទៅដល់ការវាយដំពួកគេដើម្បីធ្វើឲ្យពួកគេធ្វើតាមចិត្តនិងស្ដាប់សម្ដីគាត់ហើយអំពើទាំងអស់នេះជះឥទ្ធិពលទៅលើការរីកលូតលាស់របស់កុមារ In most modern society because father and mother busy they often leave the children with nannies, you know. នៅក្នុងសង្គមទំនើបជាច្រើនដោយសារតែឪពុកម្ដាយរវល់នឹងការងារចិញ្ចឹមជីវិតពួកគេទុកកូនទុកឲ្យម៉ែដោះឬអ្នកថែទាំកុមារជាអ្នកថែទាំយើងត្រូវចងចាំថាម៉ែដោះឬអ្នកថែទាំទាំងនោះមិនមែនមានវត្តមានដើម្បីអភិវឌ្ឍកូននោះទេម៉ែដោះឬអ្នកថែទាំទាំងនោះមានវត្តមានគឺដើម្បីឲ្យចៅហ្វាយពួកគេសប្បាយចិត្តដូច្នេះដើម្បីឲ្យប្រកាសថាចៅហ្វាយពួកគេគឺកុមារទាំងនោះសប្បាយចិត្តនិងមិនយំម៉ែដោះឬអ្នកថែទាំកុមារតែងតែអនុញ្ញាតឲ្យពួកគេធ្វើអ្វីតាមតែអំពើចិត្តដែលនេះគឺជាចំណុចមិនល្អក្នុងការអភិវឌ្ឍនៅចរិតលក្ខណៈរបស់កុមារដូច្នេះតើយើងគួរធ្វើយ៉ាងដូចម្តេច First, I think we have to make sure that we send our children to good school. ជាដំបូងខ្ញុំគិតថាយើងគួរតែបញ្ជូនកូនយើងទៅរៀននៅសាលាល្អហើយបើទោះបីជាយើងបញ្ជូនពួកគេទៅសាលាល្អក៏ដោយក៏មិនមានការធានាថាសាលានឹងអភិវឌ្ឍចរិតលក្ខណៈរបស់កូនយើងឲ្យល្អឥតខ្ចោះនោះដែរអ្វីដែលសំខាន់គឺថា
មិនមែនជាសាលាទេហើយក៏មិនមែនជាកម្មវិធីសិក្សាដែរដែលធ្វើឲ្យកូនមានចរិតលក្ខណៈល្អអ្វីដែលសំខាន់នោះគឺគ្រូខ្ញុំតែងតែនិយាយថាគឺអ្នកច្រៀងមិនមែនចម្រៀងទេដែលពីរោះនោះយើងអាចមានសាលាដែលមានអគារប្រកបដោយរចនាបថល្អមានអាងហែលទឹកជាដើមកម្មវិធីសិក្សាល្អពីសិង្ហបុរីឬពី Cambridge ប៉ុន្តែប្រសិនបើលោកគ្រូអ្នកគ្រូគឺលោកគ្រូអ្នកគ្រូដែលបង្រៀនកូនយើងនោះមានចរិតមិនល្អហើយគឺមិនចាំបាច់រាប់បញ្ចូលអ្វីទាំងអស់ដូច្នេះយើងត្រូវតែប្រកាសថាលោកគ្រូអ្នកគ្រូនៅក្នុងសាលាមួយនោះល្អនិងត្រូវតែប្រកាសផងដែរថាគ្រូនៅទីនោះមិនអនុញ្ញាតឲ្យមានបងតូចបងធំនៅក្នុងសាលារៀនព្រោះថាវានឹងមានឥទ្ធិពលទៅលើអនាគតរបស់កូនយើងប៉ុន្តែអ្វីដែលជារឿងសំខាន់បំផុតនោះគឺនៅក្នុងផ្ទះរបស់យើងតើយើងអាចនឹងដឹងតាមរបៀបណាថាជីដូនជីតាម៉ែដោះឬអ្នកថែទាំកុមារបងប្អូនប្រុសស្រីរបស់គេទាំងអស់ជាមួយនឹងយើងជាឪពុកម្ដាយនោះនឹងអភិវឌ្ឍកុមារបានត្រឹមត្រូវល្អហើយអ្វីដែលសំខាន់នោះគឺខ្ញុំមិនដែលធ្លាប់ឃើញឬជួបប្រទះនៅក្នុងសៀវភៅណាមួយដែលខ្ញុំបានអានស្ដីពីការចិញ្ចឹមបីបាច់ថែរក្សាកូននោះគឺការដែលយើងបង្កើតជាគោលដៅសម្រាប់កូនរបស់យើង Say supposing the child is 2-year-old or the child is 5-year-old or even a teenager ឧទាហរណ៍ថានៅពេលកូនយើងមានអាយុ2ឆ្នាំឬ5ឆ្នាំឬចូលវ័យជំទង់យើងជាឪពុកម្ដាយអង្គុយជាមួយនឹងគេរួមទាំងបងប្អូនប្រុសស្រីព្រមទាំងជីដូនជីតាផងហើយពិភាក្សាគ្នាថានេះគឺជាអ្វីដែលយើងចង់ឲ្យបងប្អូនយើងកូនចៅយើងคล้ายទៅជាក្នុងរយៈពេល5ឆ្នាំខាងមុខនេះពេលដែលយើងអភិវឌ្ឍនៅគោលដៅនេះហើយយើងចង់ឲ្យកូនចៅរបស់យើងមានចិត្តល្អមានមេត្តាធម៌មានសេចក្តីក្លាហានមិនភ័យខ្លាចអ្វីមួយចង់ឲ្យគេទទួលបានជោគជ័យហើយនៅពេលដែលយើងសម្រេចថានេះជាអ្វីដែលយើងចង់បានយើងមានដំណាក់កាលមួយទៀតដែលយើងត្រូវបោះជំហានទៅប្រសិនបើយើងចង់ឲ្យរឿងនេះសម្រេចបានប្រសិនបើយើងចង់ឲ្យកូនយើងក្លាយជាមនុស្សដែលមានតម្លៃនោះយើងដឹងថាតើអ្វីនឹងត្រូវធ្វើនិងអ្វីដែលយើងមិនត្រូវធ្វើក្នុងការអភិវឌ្ឍពួកគេដូចជាយើងមិនត្រូវវាយដំពួកគេស្ដីបន្ទោសរិះគន់តិទៀនពួកគេយើងត្រូវតែអង្គុយជាមួយគ្នាបង្កើតនៅអ្វីដែលយើងចង់ធ្វើត្រូវពង្រឹងអំណាចដល់ពួកគេមិនត្រូវដណ្ដើមអំណាចពីពួកគេជាដើមប្រសិនបើយើងហោចណាស់មានគោលដៅមួយនោះសូម្បីតែម៉ែដោះឬអ្នកថែទាំកុមារអាចនឹងចូលរួមក្នុងការអភិវឌ្ឍកូនរបស់យើងឲ្យបានត្រឹមត្រូវផងដែរឬសំខាន់មួយដែលយើងគួរធ្វើចំពោះម៉ែដោះឬអ្នកថែទាំកុមារនោះគឺគួរកម្ចាត់ទុកពួកគេជាអ្នកស៊ីឈ្នួលរបស់ពួកយើងប្រសិនបើយើងចង់ឲ្យពួកគាត់ចូលរួមចំណែកក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនយើងឲ្យបានល្អត្រឹមត្រូវនោះយើងត្រូវតែធ្វើឲ្យគាត់ជឿជាក់ថាគាត់ជាផ្នែកមួយនៅក្នុងគ្រួសាររបស់យើងដែរដូច្នេះពួកគាត់អាចជួយអភិវឌ្ឍកូนយើងជាមួយនឹងយើងផងដែរ This is a very short just a few minutes I cannot actually discuss what need to be to develop a good character of children ដោយសារតែពេលវេលាមិនគ្រប់គ្រាន់ខ្ញុំមិនអាចរៀបរាប់ឲ្យបានក្បោះក្បាយអំពីវិធីសាស្ត្រនៅក្នុងការអភិវឌ្ឍចរិតលក្ខណៈល្អដល់កូននោះទេខ្ញុំកំពុងតែមានគម្រោងក្នុងការសរសេរសៀវភៅមួយដែលមានចំណងជើងថាគោលការណ៍នៃការចិញ្ចឹមបីបាច់ថែរក្សាកូនដែលសៀវភៅនេះនិយាយពីរបៀបនៅក្នុងការអភិវឌ្ឍខ្លួនយើងឲ្យคล้ายទៅជាឪពុកម្ដាយដ៏អស្ចារ្យប៉ុន្តែអ្នកត្រូវរងចាំបន្តិចសិនប៉ុន្តែនាពេលបច្ចុប្បន្ននេះខ្ញុំបានបើកវគ្គបណ្ដុះបណ្ដាលមួយហៅថារបៀបคล้ายជាភាពជាមេដាបៃតាឆ្នាំហើយប្រសិនបើអ្នកមានចំណាប់អារម្មណ៍នៅក្នុងការអភិវឌ្ឍកូនរបស់អ្នកនិងចង់ឲ្យកូនសម្រេចបាននូវសក្តានុពលខ្ពស់នោះខ្ញុំសូមផ្ដល់ដំបូន្មានថាអ្នកគួរតែចូលរួមនៅក្នុងវគ្គមួយនេះអ្នកអាចនឹងទទួលបាននូវចំណុចលម្អិតទាំងឡាយពីវិធីសាស្ត្រតើយើងត្រូវធ្វើបែបណាហើយសំខាន់បំផុតគឺអ្នកអាចទទួលបានការចែករំលែកនៅបទពិសោធន៍របស់ឪពុកម្ដាយដទៃដែលចូលរួមនៅក្នុងវគ្គនេះអាចសួរសំណួរទៅកាន់ពួកគាត់ចែករំលែកបទពិសោធន៍និងបញ្ហាប្រឈមរបស់ពួកយើងទៅពួកគាត់វិញហើយតាមរយៈអ្វីដែលយើងបានចែករំលែកជាមួយនឹងឪពុកម្ដាយដទៃនោះយើងអាចនឹងរៀនអភិវឌ្ឍនៅវិធីសាស្ត្រដើម្បីក្លាយទៅជាឪពុកម្ដាយដ៏ល្អឥតខ្ចោះ Thank you very much សូមអរគុណច្រើន